ច ជាទីប្រព្រឹត្តទៅនៃជាតិចរាជាធិនិងមរណៈ ជាទីលំនៅនៃអសរពឹសប្រកបទៅដោយលំនៅនៃសត្វមានពឹស ជាទីកោចរនៃចរានិងមច្ចុ បពុតព្រះភគវី ប្រោះហេតុដូច្នេះ ខ្ញុំម្ចាស់មានសេចក្តីនឿយណាយនៅក្នុងសាកសពនេះ ខ្ញុំម្ចាស់សូមយាងចូលបរិនិព្វាននៅក្នុងរាត្រីនេះ។ ព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់មានព្រះសូរស័ព្ទបាសិរោះអស្ចារ្យ ព្រះអង្គទ្រង់មានព្រះពុទ្ធដីកាដូចនេះថា មនាលនាងពជាបតិកោតមី នាងពោលសរសើរនៅព្រះនិព្វានណា គុណអ្វី សេចក្តីល្អអ្វីដែលប្រកបទៅដោយគុណនៅក្នុងភពនេះ តថាគតនឹងពោលដល់លើសលប់ជាងនាងតទូចសូមជាងចូលបរិនិព្វាននោះទៅទៀត។ ក្នុងកាលណាភិក្ខុសង្ឃជាសាវករបស់ព្រះតថាគត ជាអ្នកប្រតិបត្តិដ៏សំគួរ ជាអ្នកមាននៅខ្លួនជាទីពឹង ដូចជាក្នុងកាលដែលព្រះអាទិត្យត្រាស់ឡើង ប្រច័នក៏បីបាត់ទៅ ក្នុងកាលដែលព្រះអាទិត្យត្រាស់ឡើងយ៉ាងណាមិញ សង្ឃសាវករបស់ព្រះតថាគតជាអ្នកមានខ្លួនជាទីពឹងហើយ ក្នុងកាលនោះសេចក្តីសុខនឹងកើតមាន។ ព្រះនាងមហាពជាបតិកោតមីក៏បានពោលតាទៅទៀតថា បើពិតព្រះភគវី សេចក្តីប្រាថ្នាណាដែលខ្ញុំម្ចាស់តាំងទុកហើយ សេចក្តីប្រាថ្នានោះនឹងសម្រេចក្នុងថ្ងៃនេះ។ ក្នុងការនឹងឯង ពួកឧបាសិកាណាដែលមានសទ្ធា ឧបាសិកាណាដែលជាប្រធាននៃឧបាសិកា បានយំសោកបោកខ្លួន ប្រកាសដូចជាដើមឈើដែលបុគ្គលយកនៅកំបុតតមុត ហើយកាត់ផ្ដាច់នៅរឹសរមែងផ្ដួលដល់លំដេកនៅផែនដីយ៉ាងណា ពួកឧបាសិកាទាំងអស់នោះរមែងយំសោកកុកទ្រង់ ហើយពោលនៅព្រះវាចាដូចនេះថា បើពុទ្ធព្រះនាងបជាបតិកោតមីជាម្ចាស់ សូមព្រះនាងម្ចាស់ចូលត្រេកអរនៅក្នុងភោគៈចោះ សូមព្រះនាងម្ចាស់ចូលកុំលះបង់នៅយើងទាំងឡាយហើយបរិនិព្វានឡើយ។ ព្រះនាងមហាពជាបតិកោតមីដែលជាប្រធាននៃភិក្ខុនៃសង្ឃ បានពោលនៅពាក្យដោះផ្អែមល្ហែម បានទូលមាននៅអវាទ បានឲ្យនៅអវាទចំពោះឧបាសិកាណាដែលជាប្រធាននៃឧបាសិកាដូចនេះថា មនាលកូនស្រីទាំងឡាយ ប្រយោជន៍អ្វីពួកនាងទាំងឡាយសម្រាប់ទឹកភ្នែក? ការស្លាប់ ការលាចាករបស់យើង គឺការចូលកាន់បរិនិព្វានដែលជាបរមសុខទេតើ។ សេចក្តីសុំក៏ដូចជាការប្រព្រឹត្តនៅប្រធោព្រះសធម្មដែលព្រះដ៏មានប្រភិយព្រះអង្គទ្រង់អនុញ្ញាតហើយ បើពួកនាងមានសេចក្តីស្រឡាញ់អាណិតយើង មានសេចក្តីស្រឡាញ់អាណិតខ្ញុំ ព្រះសធម្មដែលព្រះដ៏មានប្រភិយទ្រង់អនុញ្ញាតហើយ ខ្ញុំមានការប្រតិបត្តិយ៉ាងណា គោរពនៅព្រះសធម្មយ៉ាងណា ចូលនាងទាំងឡាយកុំប្រមាទ ចូលញ៉ាំងនៅព្រះសធម្មឲ្យតាំងមុំចុះ ចូលធ្វើខ្លួនឲ្យរួចចាកនៅសេចក្តីទុក្ខចុះ។ ក្នុងការនឹងឯង ព្រះនាងពជាបតិកោតមីដែលជាប្រធាននៃភិក្ខុនៃសង្ឃ បានឲ្យឱវាទដល់ពួកឧបាសិកាដូច្នោះហើយ ក្នុងកាលនោះព្រះអានន្ទថេរៈដែលជាសេខៈបុគ្គលមិនតាន់រួចចាកអន្តៈនៃមាទាំងពួង ជាអ្នកចេះចាំនៅត្រៃវេទ ជាអ្នកចេះចាំនៅប្រធោដូចជាសាក ជាអ្នកមានអត្តជ្រាវជ្រៅ បានបន្សល់ទឹកភ្នែក បានសម្រក់នៅទឹកភ្នែក ញ៉ាំងមហាករណាឲ្យប្រព្រឹត្តទៅ បានពោលនៅព្រះវាចាដូចនេះថា ព្រះមេដាថ្ងៃនេះយាងចូលបរិនិព្វានហើយ ព្រះមេដាគឺយាងចូលបរិនិព្វាន ក្នុងថ្ងៃក្រោយព្រះដ៏មានព្រះភិក្ខនឹងយាងចូលបរិនិព្វាន ដូចជាភ្លើងដែលឆេះមិនមានកំញាមដូច្នោះឯង។ ព្រះអនន្តថេរៈក៏បានញ៉ាំងនៅមហាករណាឲ្យប្រព្រឹត្តទៅនៅជាសេខបុគ្គល។ ក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះភគវីព្រះអង្គទ្រង់មានព្រះពុទ្ធតម្រាស់ដូចនេះថា បើពិតព្រះនាងពជាបតិកោតមី ចូលនាងសម្ដែងនៅឫទ្ធិដើម្បីកាច់បំបាក់នៅអស្មិមានណាដើម្បីកម្ចាត់បងនៅពួកទិដ្ឋិមច្ឆាជនជនជាមច្ឆាទិដ្ឋិយល់ខុសដើម្បីកុំឲ្យសេចក្តីសង្ស័យនៅក្នុងការត្រាស់ដឹងនៅប្រធររបស់ពួកមេតុក្រាមឡើយពួកភិក្ខុនៃឡើយក្នុងការនោះព្រះនាងមហាបជាបតិកោតមីក៏បានក្រាបថ្វាយបង្គំចំពោះព្រះភគវីរួចហើយនិមន្តហោះឡើងលើអាកាសបានសម្ដែងនៅឫទ្ធិផ្សេងផ្សេងបានសម្ដែងនៅឫទ្ធិច្រើនប្រការផងព្រះនាងតែមណាបាននិមិត្តនៅរូបកាយរាប់រយរាប់ពាន់ផងខ្លួនរបស់ព្រះនាងតែមណាបាននិមិត្តនៅភិក្ខុនៃសង្ឃដ៏ច្រើនផងហើយក៏បានបាត់នៅភិក្ខុនៃសង្ឃនោះបានព្រះនាងនៅទេមណាឯងផងព្រះនាងបាននិមិត្តនៅសកទេវរាជព្រះឥន្ទផងព្រះនាងបាននិមិត្តនៅស្ដេចចក្រពត្តិផងដែលប្រកបទៅដោយចតុរង្គសេនាដែលប្រកបទៅដោយអង្គ4ផងព្រះនាងបាននិមិត្តជារាជសីផងព្រះនាងបាននិមិត្តជាព្រះព្រហ្មផងបានអណ្ដែតនៅខ្លួនតាំងអំពីអាកាសរហូតដល់ព្រហ្មលោកបានសម្ដែងធម៌សូនផងគឺសម្ដែងធម៌នៅក្នុងនិមិត្តជាព្រះព្រហ្មរួចសម្ដែងនៅប្រធោបានចាប់នៅប្រច័នផងបានចាប់នៅព្រះអាទិត្យផងបានញ៉ាំងនៅភ្លៀងឲ្យចុះអំពីលើអាកាសផងបានចាប់នៅលើកនៅសមុទ្រទាំង4ផងហើយក៏បានលើកនៅភ្នំព្រះសនេរុបានលើកនៅផែនដីនេះហើយសម្ដែងនៅប្រធោដោយអាការៈផ្សេងផ្សេងក្នុងការនឹងឯងចំណោមនៃពួកពុទ្ធបរិស័ទអង្គទាំងឡាយបានលើកនៅព្រះហស្ថប្រណាមអញ្ជលីហើយពោលដូច្នេះថាបើពិតព្រះនាងម្ចាស់កោតមីដែលមានឫទ្ធិថ្លឹងពុំបានអធិការអភិនិហាព្រះនាងម្ចាស់បានកសាងហើយក្នុងកាលណាសូមព្រះនាងម្ចាស់ជួយសម្ដែងនៅការកសាងអភិនិហាបារមីនោះឲ្យចំពោះយើងទាំងឡាយក្នុងកាលនោះព្រះនាងមហាប្រជាបតិកោតមីដែលជាប្រធាននៃភិក្ខុនៃសង្ឃក៏បានសម្ដែងដូចនេះថាក្នុងកាលដែលយើងបានសម្ភពក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធបតមុត្តរៈក្នុងកាលនឹងឯងបានកើតក្នុងត្រកូលរបស់សេដ្ឋីក្នុងនគរហង្សវតីហើយក៏បានបំពេញនៅទានអស់7យប់7ថ្ងៃបានក្រាបទៀបបាតមូលព្រះសម្មាសម្ពុទ្ធបតមុត្តរៈនិងសូមបំពេញនៅបណ្ឌបារមីធម៌ដើម្បីតាំងនៅក្នុងអង្គជាព្រះពុទ្ធមាតាក្នុងកាលនឹងឯងព្រះនាងបានរៀបរាប់អំពីការបំពេញអធិការអភិនិហាហើយក៏បានចុះអំពីអាកាសចុះមកក្រាបថ្វាយបង្គំចំពោះព្រះភគវីជាម្ចាស់ក៏បានពោលនៅព្រះវាចាដូចនេះថាបើពិតព្រះភគវីខ្ញុំម្ចាស់ឈ្មោះថាជាការថ្វាយបង្គំចុងក្រោយរបស់ខ្ញុំម្ចាស់ហើយក្នុងកាលនោះព្រះនាងម្ចាស់កោតមីក៏បានព្រះភិក្ខុសង្ឃមួយអន្លើដោយព្រះដ៏មានព្រះភិក្ខបានហេហោមចូលទៅកាន់អាស្រមក្នុងការបរិនិព្វានរបស់ព្រះនាងមហាប្រជាបតិកោតមីមាននៅគូអគ្គសាវកគឺព្រះសិរីបុត្រនិងព្រះមហាមោគលានព្រមទាំងព្រះសាវកដតីដតីដូចជាព្រះមហាកាសបៈព្រះអនន្តថេរៈជាដើមហើយមួយអន្លើដោយភិក្ខុនៃសង្ឃដែលច្រើនបានហេហោមព្រះនាងទៅជាមួយមាននៅព្រះសម្មាសម្ពុទ្ធដែលជាប្រធានក្នុងកាលនោះហើយព្រះនាងបានចូលទៅកាន់នៅសាលារបស់ខ្លួនហើយបានពេននៅភ្នែនរួចហើយថ្វាយបង្គំចំពោះព្រះដែលមានព្រះភិក្ខបពុតព្រះអង្គដោះចម្រើនខ្ញុំម្ចាស់បានរមើលមើលនៅព្រះអង្គគឺភ្នែករបស់ខ្ញុំម្ចាស់មិនឆ្អែតទៅដោយការមើលនៅរូបរបស់ព្រះអង្គដែលស្អិតស្អាងតាក់តែងឡើងទៅដោយបុណ្យទាំងឡាយតែចិត្តរបស់ខ្ញុំម្ចាស់តែមួយតែប៉ុណ្ណោះ អាចឆ្អែតសកត់សកលទៅដោយព្រះសទ្ធំរបស់ព្រះអង្គបពុតព្រះភគវីនេះជាការឃើញចុងក្រោយរបស់ខ្ញុំម្ចាស់ហើយក្នុងកាលនឹងឯងព្រះដែលមានប្រភិយព្រះភគវីព្រះអង្គទ្រង់ត្រាស់ដូចនេះថាមនានាងគោតមីការថ្វាយបង្គំណាការថ្វាយបង្គំនោះរបស់នាងមនានាងគោតមីប្រយោជន៍អ្វីនាងមានសេចក្តីស្រឡាញ់ឬចំពោះរូបនេះរូបរាងកាយនេះជារបស់តិចតួចផងជារបស់ស្រួចស្ដើងផងប្រព្រឹត្តទៅតាមអំណាចនៃមច្ចុផងការថ្វាយបង្គំណារបស់នាងនោះប្រពុតទាំងឡាយមិនសរសើរនៅការថ្វាយបង្គំនោះឡើយក្នុងការនោះព្រះនាងមហាប្រជាបតិកោតមីក៏បានពោលទៅដូចនេះថាបពុតព្រះដ៏មានប្រភិយព្រះភគវីការថ្វាយបង្គំនៃព្រះពុទ្ធទាំងឡាយណាដែលខ្ញុំម្ចាស់មិនបានដឹងសូមព្រះអង្គទ្រង់សម្ដែងនៅការថ្វាយបង្គំនោះឲ្យខ្ញុំម្ចាស់ដើម្បីឲ្យទានក្នុងការនោះព្រះដ៏មានប្រភិយព្រះអង្គទ្រង់ត្រាស់ថាមនាលនាងគោតមីនាងចូលមើលនៅភិក្ខុសង្ឃភិក្ខុនៃសង្ឃរបស់តថាគតជាណាកមាននៅសេចក្តីព្យាយាមចប់មិនដាច់ជាណាកមាននៅសតិស្មារតីស្ងប់ស្ងាត់ជាណាកបង្អោនចិត្តចូលទៅកាន់ព្រះនិព្វានមនានាងគោតមីការស្ងប់ស្ងាត់ការប្រឹងប្រែងការព្យាយាមចប់មិនដាច់នោះជាការថ្វាយបង្គំនៃព្រះពុទ្ធទាំងឡាយមនានាងគោតមីប្រោះថាព្រះតថាគតទាំងឡាយជាប្រសពបញ្ញោពុទ្ធទៅហើយក្នុងការនោះព្រះនាងប្រជាបតិគោតមីមានព្រះរាជតម្រាស់ដូចនេះថាអូព្រះសពញ្ញោពុទ្ធព្រះអង្គបានដល់នៅត្រើយនៃភពព្រះអង្គជាកំពូលនៃបុគ្គលជាព្រះសពញ្ញូហើយបានជាព្រះអង្គពេញចិត្តនៅក្នុងបរិស័ទដែលមានសេចក្តីព្យាយាមដល់ហើយចោះយើងនឹងបរិនិព្វានកុំអោយឃើញនៅសេចក្តីទុក្ខនោះទៀតមាននៅតម្រេះនៅក្នុងអរតីដូច្នោះហើយចូលទៅកាន់បណ្ណសាលាក៏បានដាក់នៅជើងស្ដាំលើជើងឆ្វេងបានតែនភ្នែនរួចហើយបានចូលទៅកាន់នៅឈានគឺតាំងអំពីបឋមឈានទុតិយឈានតតិយឈានចតុតឈាននិងបញ្ចមឈានរហូតដល់អនុលោមនិងបដិលោមច្រាស់បណ្ដោយរួចហើយព្រះនាងមហាប្រជាបតិកោតមីមួយអន្លើដោយព្រះភិក្ខុនៃសង្ឃ500រូបក្នុងនោះមាននាងខេមាធេរីដែលជាអគ្គសាវិកាស្ដាំនិងព្រះនាងឧបលវណ្ណាធេរីដែលជាអគ្គសាវិកាខាងឆ្វេងក៏ចូលបរិនិព្វានជាមួយគ្នាក្នុងកាលនោះហេតុដែលកើតឡើងអស្ចារ្យក្នុងកាលដែលព្រះនាងមហាប្រជាបតិកោតមីបានចូលបរិនិព្វាននោះរីឯព្រះអាទិត្យនៅក្នុងកណ្ដាលថ្ងៃត្រង់ឡើយតែមិនមានកម្ដៅដូចជាមានកម្ដៅក្ដៅឡើយព្រះអាទិត្យក្នុងកណ្ដាលថ្ងៃត្រង់ហាក់បីដូចជាត្រជាក់ដូចជាប្រច័នរីឯមេឃទាំងឡាយពិភពផែនដីក្នុងមេឃធាគឺមេឃនឹងឯងមានស្បៃនៃមេឃគឺចេញជាពណ៌មាសទាំងអស់ក្នុងកាលនោះមហាផែននៃព្រឹទ្ធពីផែនដីនេះបានញាប់ញ័រកម្រើកផងរីឯស្ដេចភ្នំសនេរុបានបង្អោនចុះមកអនលំទោនហាក់បីដូចជាត្រត្រង់នៃគុណប្រខៃណាស្របទាំងឡាយមិនបានឡើយរីឯនពមហាសមុទ្រក៏បានរលកបោកត្រែងផងទេវតាទាំងឡាយក៏បានយំខ្សឹកខ្សួលព្រះព្រហ្មទាំងឡាយបានយាងចុះឯដោះឋានទេវតាទាំងឡាយក្នុងឆោកាមវចរសួរក៏បានយាងចុះឯដល់ឋាននាគទាំងឡាយផងយក្សទាំងឡាយផងព្រុសទាំងឡាយផងព្រះព្រហ្មទាំងឡាយផងបានចុះឯដល់ឋានរៀងរៀងខ្លួនបកាទាំងឡាយក្នុងនោះមានបកាបន្ទារវៈបកដែលឆ្លាក់អំពីព្រហ្មលោកបានបូជានៅព្រះសិកុដីសង្ឃនិងព្រមតាំងបកាបរិឆត្តិកាព្រឹកក៏បានឆ្លាក់អំពីព្រហ្មលោកក្នុងកាលនោះទេវតាផងព្រះព្រហ្មផងប្រអិនផងបានពោលនៅប្រគាថា ផ្សេងផ្សេងញ៉ាំងនៅសេចក្តីសង្វេគឲ្យកើតឡើងថាអ្វីត្បិតតែសង្ខារទាំងឡាយមិនទៀងឡើយ សំបីព្រះនាងមហាបជាបតិកោតមីដែលជាប្រធាននៃភិក្ខុសង្ឃក៏មានការបាត់បង់ទៅដូចជាដើមឈើដ៏ធំដែលរកហើយទីបំផុតមានការរលំមានការងាប់ទៅយ៉ាងណាមិញព្រះនាងមហាបជាបតិកោតមីកាលដែលគង់នៅរមែងប្រកាសធំដូចជាដើមឈើដូច្នោះតែបាត់ទៅអំពីលោកនេះព្រះព្រហ្មទាំងឡាយក៏បានញ៉ាំងនៅធម្មសង្វេគឲ្យកើតឡើងបានពោលដូច្នេះថាអូសង្ខារទាំងឡាយមិនទៀងទាត់សង្ខារទាំងឡាយដូចជាថ្ងៃបណ្ដើកូនសង្ខារទាំងឡាយដូចជាដើមនៃពពុះទឹកសង្ខារទាំងឡាយប្រកបដូចជាដើមចេកក្នុងកាលនោះប្រខៃណាស្របទាំងឡាយក៏បានពោលនៅប្រគាថាផ្សេងផ្សេងគ្នាញ៉ាំងនៅធម្មសង្វេគឲ្យកើតឡើងថារបស់អ្វីៗនៅក្នុងលោកនេះជារបស់មិនទៀងទាត់ជារបស់មិនថិតថេរឡើយនិងព្រះនាងមហាបជាកោតមីដែលជាប្រធាននៃភិក្ខុសង្ឃក៏បាត់បង់ទៅដូច្នោះដែរក្នុងកាលនោះព្រះអានន្ទដែលជាអ្នកត្រត្រង់នៅវេទដូចជាសាគរក៏បានញ៉ាំងនៅមហាករណាឲ្យកើតឡើងថាអូព្រះពុទ្ធមេដាបរិនិព្វានទៅហើយក្នុងកាលនោះក៏បានញ៉ាំងនៅសេចក្តីសោកឲ្យកើតឡើងព្រះដ៏មានប្រភាព្រះអង្គក៏ត្រង់ពោលនៅព្រះពុទ្ធតម្រាស់ទៅចំពោះព្រះមហានន្ទថាមនាលអានន្ទរែងតថាគតបានពោលចំពោះនាគហើយទេថាសេចក្តីទៀងទាត់សេចក្តីថិតថេរមានមកអំពីណាចំពោះបញ្ចខណ្ឌនេះបុគ្គលក៏បីបាននៅអំណាចនៅក្នុងបញ្ចខណ្ឌនេះអំពីកាលណាបុគ្គលនឹងបាននៅអំណាចថាឲ្យបញ្ចខណ្ឌនេះថិតថេរនឹងបានទៅក្នុងកាលណាមនាលអានន្ទប្រហេតុដូច្នេះបុគ្គលមិនក៏បីបាននៅអំណាចក្នុងខណ្ឌប្រវត្តិកាលនេះឡើយមនាលអានន្ទចូលអ្នកទៅប្រាប់ចំពោះភិក្ខុដែលជាសាវករបស់តថាគតថាព្រះពុទ្ធមេដាត្រង់បរិនិព្វានទៅហើយភិក្ខុណាដែលជាសាវករបស់តថាគតចូលអ្នកប្រាប់អស់ភិក្ខុទាំងនោះដើម្បីមកបូជាចំពោះព្រះតថាគតក្នុងការនឹងឯងព្រះអានន្ទក៏បានទទួលនៅព្រះពុទ្ធបញ្ជារបស់ព្រះសម្មាសម្ពុទ្ធក៏បានទៅអំពីទិសទាំង4ទិសខាងជើងខាងកើតខាងលិចខាងត្បូងភិក្ខុណាដែលប្រកបទៅដោយឫទ្ធិបានដឹងក៏មកដោយអំណាចនៃឫទ្ធិភិក្ខុទាំងអស់នោះក៏បានមកប្រជុំគ្នាហើយក្នុងកាលនោះព្រះឥន្ទទាំងឡាយក៏បានបញ្ជាឲ្យវិសកម្មទេវបុត្រគឺមេត្តាល័យបាននិមិត្តនៅបតាសកែវចំនួន500គឺមជុះមាសចំនួន500ទេវតាទាំងឡាយផងបានបូជានៅគ្រឿងដូរតន្ត្រីផ្សេងផ្សេងដែលជាដូរតន្ត្រីទឹករបស់ទេវតាផងមនុស្សទាំងឡាយក៏បានបូជានៅដូរតន្ត្រីរបស់មនុស្សទាំងឡាយផងក្នុងកាលនោះទេវតាក្តីព្រះឥន្ទក្តីព្រះព្រហ្មក្តីបានបូជាទៅតាមអំណាចតាមកម្លាំងរបស់ខ្លួនរៀងរៀងអង្គក្នុងកាលនោះព្រះនាងមហាបជាបតិកោតមីដែលជាប្រធាននៃភិក្ខុសង្ឃព្រះដែលមានព្រះភាគព្រះអង្គបានបូជានៅព្រះនាងមហាបជាបតិកោតមីពួកភិក្ខុនៃសង្ឃណាដែលជាសាវកទេវតាទាំងឡាយក៏បានផ្សេងទៅដោយមឈូសមាសទាំងកំពូលនៃប្រតាសប្រាសាទកែវក៏បានធ្វើដំណើរយាងទៅមិនកាន់កន្លែងទីបូជាព្រះនាងមហាបជាបតិកោតមីដែលជាប្រធាននៃភិក្ខុនៃសង្ឃព្រះដ៏មានព្រះភាគក៏បានបូជាបានយាងទៅតាមក្រោយជាមួយព្រះសាវកបានបូជានៅព្រះពុទ្ធមេដាក្នុងកាលនោះបានធ្វើនៅបូជារួចហើយព្រះនាងមហាបជាបតិកោតមីបានសល់នៅតែព្រះអតិធាតុព្រះអានន្ទក៏បានយកនៅព្រះអតិធាតុនោះមកក៏បានពោលដូច្នេះថាអូព្រះពុទ្ធមេដាត្រង់បរិនិព្វានទៅហើយមិនយូរឡើយព្រះដ៏មានព្រះភាគនឹងលះបង់នៅយើងហើយយាងចូលបរិនិព្វានដូចជាភ្លើងមិនមានកំញាន ក្នុងកាលនោះព្រះដែលមានប្រភាត្រង់មានព្រះពុទ្ធតម្រាស់ឲ្យព្រះអានន្ទបង្អោននៅព្រះអតិធិបចូលមកដើម្បីបូជានៅព្រះអង្គទើបព្រះអង្គទ្រង់ត្រាស់ដូច្នេះថាមនាលអានន្ទសង្ខារទាំងឡាយមិនទៀងយ៉ាងនេះសភាវៈឯណានីមួយដែលកើតឡើងសភាវៈនោះមានសេចក្តីវិនាសមនាលអានន្ទប្រហេតុដូច្នេះភិក្ខុសង្ឃទាំងឡាយនៅក្នុងសាសនានេះចូលជាអ្នកមិនប្រមាទចូលជាអ្នកមាននៅសតិប្បដ្ឋានទាំង4ជាអារម្មណ៍ចោះចូលអ្នកទាំងឡាយតាំងនៅក្នុងសម្ពោចង្កៈចោះអ្នកទាំងឡាយតាំងនៅក្នុងសតិប្បដ្ឋាន4និងសម្ពោចង្កៈនឹងបានធ្វើនៅទីបំផុតនៃសេចក្តីទុក្ខនោះបានមនាទេខុទាំងឡាយអ្នកទាំងឡាយចូលដឹងព្រះនាងប្រជាបតិកោតមីថាជាអ្នកមាននៅរាត្រីវែងគឺជាអ្នកមាននៅអាយុវែងមនាទេខុទាំងឡាយអ្នកទាំងឡាយចូលដឹងថាព្រះនាងមហាប្រជាបតិកោតមីជាបណ្ឌិតជាអ្នកប្រាជ្ញជាអ្នកមានបញ្ញាវិសជាអ្នកមានបញ្ញាក្រាស់ជាអ្នកមានបញ្ញារហ័សជាអ្នកមានបញ្ញាវៀងវៃមនាទេខុទាំងឡាយអ្នកទាំងឡាយចូលដឹងដូច្នេះចោះខ្ញុំបករណាខ្ញុំកណារៀបរាប់អំពីអបទានសូត្រដែលមានក្នុងបត្រៃបិដកលេខ76រៀបរាប់មានប្រមាណប៉ុណ្ណេះមានពាក្យលើសលោះខ្វះខាតគឺថាឆ្កឹមចកងពោលទៅមិនទៅត្រង់តាមប្រពុតទេការសិក្សានោះសូមព្រះគុណម្ចាស់រាល់ព្រះអង្គមេត្តាអនុគ្រោះដល់ខ្ញុំបករណានេះជាធម្មទានខ្ញុំបករណាសូមឧទ្ទិសថ្វាយជូនដល់សព្វសត្វដែលជាប់នៅក្នុងសង្សារវដ្តនេះសូមឲ្យបានរួចចាកនៅសេចក្តីទុក្ខទាំងឡាយទាំងពួងតាមសាសនាព្រះព្រះអាមេតីដ៏ប្រសើរប្រាថ្នាយ៉ាងណាយ៉ាងណានោះក៏សូមឲ្យបានសម្រេចដូចជាក្តីប្រាថ្នាសូមអនុមោទនាសាធុសាធុសាធុខ្ញុំព្រះករុណាក៏បានស្ដាប់នៅព្រះគុណម្ចាស់បងដែលបានសម្ដែងអំពីអបទានចំពោះនាងប្រជាបតិកោតមីហេតុដូច្នេះក្នុងពេលវេលានេះជាពេលវេលាដ៏មានតម្លៃណាស់ញាតិញោមពុទ្ធបរិស័ទនេះគឺជាពេលវេលាដែលមានអនុស្សាវរីយ៍ចំពោះព្រះគុណម្ចាស់គ្រប់ព្រះអង្គជាប្រធាននៅតទៅទៀតដូចជាព្រះគុណម្ចាស់បងដែលមានព្រះនាមថាគុណម្ចាស់គឺសារ៉េនអេរីខ្ញុំវិញគឺជាសៀនសទ្ធាក្រំតែអនុមោទនាការស្ដាប់ចំពោះព្រះគុណម្ចាស់ច្បងនេះអនុស្សាវរីយ៍នាវត្តព្រែកបន្ទងបានបញ្ចុះខណ្ឌសីមាដោយមានការជ្រះថ្លានៅក្នុងព្រះធម៌មានអារម្មណ៍ដើម្បីនឹងសម្ដែងនៅព្រះធម៌ហើយមានអារម្មណ៍ចំពោះខ្ញុំគណៈអាត្មាដើម្បីនឹងស្ដាប់នៅព្រះធម៌ជ្រះថ្លានៅក្នុងព្រះធម៌នេះហើយមហាកុសលដែលកើតឡើងដូចជាព្រះគុណម្ចាស់ច្បងដែលបានសម្ដែងពិនពេលនេះសូមថ្វាយប្រគេនព្រះគុណម្ចាស់ច្បងដោយបានមានសទ្ធាជ្រះថ្លាសម្ដែងនៅក្នុងព្រះធម៌នៃខ្ញុំកណានេះបានស្ដាប់នៅក្នុងព្រះធម៌សូមថ្វាយប្រគេននៅប្រសិទ្ធិពរវជ័យដែលកើតឡើងក្នុងពេលនេះព្រមទាំងដែលព្រះគុណម្ចាស់បងមានសេចក្តីប្រាថ្នានោះសូមឲ្យបានសម្រេចមានឧបនិស្ស័យជួបសូត្រផនប្រសិអាព្រមបានទាំងសម្បត្តិទាំងឡាយ3សម្បត្តិមនុស្សសម្បត្តិទេវតាហើយរកឃើញនៅបច្ចធម៌គឺទៅកាន់ឋាននិព្វានព្រមទាំងសព្វសត្វទាំងឡាយលើពិភពលោកមានសទ្ធាជ្រះថ្លាស្ដាប់នៅព្រះធម៌សិក្សានៅព្រះធម៌នោះសូមឲ្យសត្វទាំងឡាយក៏មានពៀវេរានឹងគ្នាមានតែសេចក្តីសុខក៏មានទុក្ខសូមឲ្យសត្វទាំងឡាយក៏មានព្យាបាទគ្នាក៏មានចិត្តចង្អៀតចង្អល់នឹងគ្នាសូមឲ្យសត្វទាំងឡាយមានអាយុវែងមានទ្រព្យសម្បត្តិច្រើនហើយសិក្សាក្នុងព្រះធម៌សូមឲ្យញាតិញោមពុទ្ធបរិស័ទទាំងឡាយអនុមោទនា